ពាក្យប៉ុននឹងសំណួរអដែលពិធីការលោកបានចោទសួរមកកាន់ខ្ញុំបាទនេះគឺមុននឹងឈានដល់ការបកស្រ াই សំណួរនេះខ្ញុំសូមអបកស្រ াই នៅពាក្យកលិលមួយចំនួនដែលគឺពាក្យប៉ុននឹងទ្របធានីនៅទីនេះគឺទ្របធានីនៅទីនេះគឺនៅក្នុងបទប្បញ្ញត្តិការធានាគាគឺលោកតែងតែប្រើប្រាស់នៅអហ៊ីប៉ូតៃ បាទបាទការបញ្ចាំដោយហ៊ីពូថេកបាទអញ្ចឹងហ៊ីពូថេកនេះដើម្បីឲ្យគ្រប់លក្ខខណ្ឌគឺហ៊ីពូថេកត្រូវតែដាក់ធានាដោយចលអជនៈវត្ថុអជនៈវត្ថុបាទអញ្ចឹងជាដីធ្លីជាផ្ទះសំាយអញ្ចឹងទៅអញ្ចឹងទទួលធានានៅទីនេះគឺត្រូវតែជាអជនៈវត្ថុរបស់កូនបំណុលឬតតិជនបាទដែលយកមកដើម្បីដាក់ធានាសិតលើបំណុលរបស់ខ្លួននេះយោងតាមបញ្ញត្តិមេត្រា843នៃក្រម អឺប្រតប្វិនីបាទអឺអឺជាធម្មតាគឺស្ថានគររៃធុនឹងធនីកាគឺតែងតែភ្ជាប់ជាមួយនៅការប្រាក់អឺក៏ដូចជាប្រាក់ដាននឹងការប្រាក់ដែលផ្លល់កម្ចីត្អូអតិជនរបស់ខ្លួនអឺអញ្ចឹងឲ្យជម្រឹះនៃការប្រើប្រាស់អឺហ៊ីប៉ូតេកនេះគឺដើម្បីធានាដល់ម្ចាស់ដំណលអាជាធនីកាឬគឺស្ថានគររៃធុហ្នឹងដើម្បីគាត់ នឹងមានសិទ្ធិអធិភាពមុនគេដើម្បីទទួលបាននៅអឺការសងបំណុលជាងអឺប្រចាំដំណលធម្មតាបាទការចំជិះហូបតៃហ្នឹងបាទហើយអឺពលព័ន្ធទៅនឹងការរឹបអូសញៀកមកកាន់សម្នួលវិញគឺថាពលព័ន្ធនឹងការរឹបអូសតាធនីកាឬស្ថានវិរញ្ញវត្ថុដែលជាម្ចាស់ដំណលនឹងមានសិទ្ធិរឹបអូសទ្រព្យសម្បត្តិនេះដែរឬទេបាទ ប ba... hire... ើចម្លើយគឺថាអត់បានទេបាទគឺមិនអាយរិបអូសទ្របនេះមកធ្វើជារបស់ខ្លួនទេអត់បានទេទាំងគឺឋានមីក្រូរន្ធធោទាំងធនីកាឬបុគ្គលឯកជនមកចំនួនដែលគាត់ឆោមដែរគាត់ឲ្យកំចីដែរគាត់ធ្វើរបៀបនេះតែជាចុងក្រោយគោលំណុលនៅពេលតគោលំណុលអត្រាធៀបឬមិនអនុវត្តកតាមកេសផងគឺគាត់អត់អាយរិបអូសទេតែសុខថាបើមិនអាយរិបអូសតើគាត់មានជំរឿះអ្វីផ្សេងទៀតនេះគឺគាត់ត្រូវដាក់ពីវណ្ដឹងពីវណ្ដឹងទាមទារ ត uh, uh, ាមផ្លូវតុល uh, <laughs> um, ាក oh, oh, ារត uh, ែម uh, ុន uh, ន um, ឹងឈានដល់ការដាក់ពាក្យបណ្ដឹងដោយបងប្រុសគាត់បានជំរាបជូនទស្សនវិកជនឲ្យថាគឺទនីគារឬឬស្ថានមន្ត្រីរបស់លោកតែងតែធ្វើការដាស់ទឿនជូននំងសម្របសង្គុលចរចាជាមួយនឹងគូបំណុលដល់អស់អស់លទ្ធភាពតែម្ដងតែមិនស្ដារនៅដំណាក់តំណងកិច្ចសន្យានឹងឡើងវិញដល់ដាស់ទឿនឲ្យគូបំណុលអនុវត្តកាតព្វកិច្ចរបស់ខ្លួនតែ បាទក្នុងករណីដែលអស់លទ្ធភាពហើយទើបជាងទើបខាងមិនចះមិនนาะគាត់សមត្ថភាពថាដាក់ពាក្យបណ្ដឹងទៅតុលាការមិនដឹងទាមទារប្រាក់ទៅតុលាការមុននឹងឈានទៅដល់នីតិវិធីនៃការរំអោះបែបតាមផ្លូវច្បាប់តាមផ្លូវតុលាការនោះគឺអឺនីតិវិធីមិនដឹងត្រូវចំណាយរយៈពេលយូរដែរទុំព័ន្ធតែបាននៅ លិខិតអនុវត្តលិខិតអនុវត្តនឹងវាអាចជាសាលក្រមសារដេកាដែលមានចែងនៅក្នុងបញ្ញត្តិមេត្រា350នៃក្រមនីតិវិធីរដ្ឋបពវិនីអញ្ចឹងទម្រង់បដដល់នីតិវិធីនឹងគឺវាយួរទម្រង់ដល់នីតិវិធីរបស់គឺត្រូវការសាលក្រមឬសារដេកាស្ថានពរមួយហើយបន្តទៅទៀតត្រូវធានាឲ្យមានការស្នើសុំនៅក្នុងរូបមន្តអនុវត្តរូបមន្តអនុវត្តដើម្បីពេលដែលបានរូបមន្តអនុវត្តហើយគឺ គាត់ត្រូវដាក់ភាកសម្អនុវត្តដោយមកខំលើលឿហ៊ីប៉តេករបស់គាត់ទៀតបាទអញ្ចឹងបន្ទាប់ពីដាក់ភាកសម្អនុវត្តហើយត្រូវឆ្លងកាត់នីតិវិធីនៃការរពោសឲ្យចាប់ដើមមកតឡាការអនុវត្តគឺលោកចាប់ដើមរពោសទ្របនឹងដើម្បីលោកលោកដោយមកខំអញ្ចឹងឆ្លងកាត់នីតិវិធីនឹងទៀតគឺត្រូវការការវាតម្លៃទៅលើទ្របនេះហើយត្រូវការដាក់ឡៃឡុងលោកឡៃឡុងដោយអសរមសបុត រដ្ឋដ៏មានការអឺនេះតែទីនេះកាប័ណ្ណចែកបើក៏មានការប័ណ្ណចែកចំណាយប័ណ្ណចែកចំណាយបាទអញ្ចឹងម្ចាស់បំណុលដែលប្រើប្រាស់អឺអឺយន្តការហ៊ីប៉ូតេកនេះគឺគាត់មានសិទ្ធិអតិភិបហើយទទួលបានបំណុលមកវិញទៅឡប់មកវិញយ៉ាងពេញលេញបាទអរគុណអឺនៅនៅនៅក្នុងតាមតាមបទពិសោធន៍នឹងស្ថាប័នដែលខ្ញុំបំរើការងារបាទ អឺជាទូទៅយើងអត់ដូចជាកម្រមានការដែលយើងដាក់ពាក្យបណ្ដឹងទៅទៅដល់ថ្នាក់លោកលាយឡុងត្រួតធានារបស់អតិធិជនណាបាទបាទបាទពីព្រោះដោយលោកមេធាវីគាត់បានជម្រាបជូនបាញ់មកអញ្ចឹង ដំណើរការនៃនីតិវិធីនោះគឺវិញឆ្ងាយវិញឆ្ងាយហើយណាមួយក៏វាចេះឥទ្ធិពលរូបភាពមិនល្អទៅដល់ស្ថាប័នអីជាដើមផងដែរក៏ប៉ុន្តែវាអាចនឹងគេចមិនផុតទេនៅពេលដែលគេថ្លឹងថ្លែងថាតើទំហំអនាធានដែលបាត់បង់នឹងវាក្នុងកម្រិតណាមួយហើយជាទូទៅអនាធានក្នុងកម្រិតតូចតូចអីប្រហែលជាគេមិនធ្វើទេគឺយានស្ដាប់ឃើញនីតិវិធីជ្រើនៅអីយ៉ាងចឹងទៅហើយអញ្ចឹងដូចជាអត់សាស្ត្រ សមថាយើងចំណាយពេលវេលាឆ្លើយដល់ថ្នាក់ណັ້ນទីបាទអឺអញ្ចឹងនៅនៅក្នុងកម្រិតអន្តរជាតិខ្លះដែលថាមុននឹងសម្្រាច់ចិត្តប៉ណ្ដឹងនោះខ្ញុំគិតថានៅក្នុងស្ថាប័នមួយមួយមានការចុចចេញប្រជុំគ្នាឆ្លើណាស់បាទតម្រ่อมតែអឺសម្្រាច់ចិត្តថាដាក់ប៉ណ្ដឹងទៅតាមផ្លូវផ្លូវច្បាប់ហ្នឹងណាបាទហើយបើសិនជាក្នុងកម្រិតអន្តរជាតិដែលតូចតូចទេនោះ យើងនឹងរក្សាដំណាក់ដំណងជាមួយនឹងអតិថិជនតាមរយៈការដែលគាត់ mong សងតាមលក្ខខណ្ឌអ្វីដែលគាត់អាចរូបានអីជាដើមអញ្ចឹងណាក៏ប៉ុន្តែចំណុចមួយដែលខ្ញុំចង់បញ្ជាក់ជូនដែរថាបើទោះបីណាជាអន្តាននៅក្នុងកម្រិតតិចដែលគាត់អត់មានលក្ខខណ្ឌសងហើយស្ថាប័នអត់ដាក់នីតិវិធីប៉ណ្ងតាមផ្លូវច្បាប់ក៏ដោយអតិថិជនខ្លួនឯងត្រូវប្រយ័ត្ន ពីព្រោះថានៅក្នុងប្រទេសកម្ពុជាយើងឥឡូវយើងមានប្រើយើងហៅថាការិយាល័យអន្តរជាតិកម្ពុជាណា credit euro ឬក៏ភាគច្រើនយើងហៅ CBC CBC ណាអញ្ចឹងរលក្ជាយរបស់អធិជនទាំងអស់ ពលរដ្ឋម <laughs> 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 uh ាន <laughs> គឺត្រូវនឹងចូលមកនៅក្នុងការរាយឡាយអនន្តានហ្នឹងឯងហើយអញ្ចឹងការរាយឡាយអនន្តានយើងមានតែមួយទេចំណុចពិសេសមួយទៀតហ្នឹងយើងមានតែមួយដែលអាចរក្សាទុកពលរដ្ឋហ្នឹងរហូតអញ្ចឹងបើសិនណាជាអតីតជនគាត់គិតថាគាត់ខ្ចីមួយលានពីររៀលរៀលហើយគាត់អត់បង់សងហើយគាត់គិតថាมันអីណាអស្ថាប័នទៅទៅប្រមូលប្រាក់ពីគាត់អីគាត់ថា មកអីគាត់ក៏អត់មានគាត់ទៅលេះយកអីអញ្ចឹងក៏ប៉ុន្តែយើងគាត់ត្រូវដឹងថាព័ត៌មាននោះនឹងស្ថិតនៅក្នុងការរាយឡាយអន្តរជាតិនិងរហូតអញ្ចឹងនៅពេលដែលគាត់ទៅស្នើខ្ចីនៅកន្លែងផ្សេងទៀតគឺគេ គេប៉ិនប្រត់ទៅខើញហើយថាគាត់អនធានតិចតួចក៏គាត់មិនអាចបង់បានឬគាត់អត់មានចិត្តចង់បង់អញ្ចឹងខាងផ្សេងទៀតគេមិនអាចផ្ដល់អនធាននឹងឲ្យគាត់បានទេអញ្ចឹងចំណុចនឹងមួយធ្វើឲ្យគាត់នឹងធ្លាក់បន្ទុកខ្លួនឯងធ្លាក់ធ្លាក់ឲ្យ credit ខ្លួនឯងណាអញ្ចឹងត្រូវត្រូវចងចាំថាចំណុចនេះគឺជាចំណុចសំខាន់មួយដែលនៅក្នុងវិស័យធនាគារមីក្រូហិរញ្ញវត្ថុក្នុងក្របខ័ណ្ឌផ្លូវខ្មែរយើងនឹងគឺកំពុងតែប្រើប្រាស់ធ្វើដើម្បីពង្រឹង ថាការປາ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 ປ